មេរៀនទី9ទិសដៅឆេគូខ្វាផាំងហាំងពាកអូហ្វីទិសខាងជើងភុកជុកទិសខាងត្បូងណាំជុកទិសខាងលិចសជុកទិសខាងកើតធុងជុកឆ្វេងវ៉េនខាងឆ្វេងវ៉េនជុកស្ដាំអូរិនខាងស្ដាំអូរិនជុកបត់ឆ្វេងឆ្វាហ្វេចនបត់ស្ដាំហ៊ូហ្វេចនទៅត្រង់ជីកជីនបត់ក្រោយទ្វេធូរ៉ាខាដាសូមឆេបាល់សូមអញ្ជើញអ៊ឺសេយូឈប់សេអ៊ូដាទីនេះយ៉ូគីទីនោះឆគីទេហ្វាអ្នកចង់ទៅណាអូឌីអេខាគូស៊ីផយោជូនខ្ញុំទៅធនាគារអ៊ុនហេងអេខាជូសេយោធនាគាររបស់អ្នកនៅឯណាអ៊ុនហេងអូឌីអេសយោទៅត្រង់និងបត់ឆ្វេងជីកជីនគរីគូឆ្វាហេចនសូមបត់ស្ដាំអ៊ូហេចនេជូសេយោសូមបត់ក្រោយទ្វេធូរ៉ាខាជូសេយោសូមឈប់ទីនេះយោគីសោសេវោជូសេយោសូមឈប់ទីនោះឈោគីសោសេវោជូសេយោមុនបបដានោអេគូជូវនហាដាអ៊ីលចង់បានវនហាដាខ្ញុំចង់បានកាហ្វេខូភីរលវនហេយោអ៊ីចង់វនហាដាខ្ញុំចង់ញ៉ាំកាហ្វេខូភីរលម៉ាស៊ីកូស៊ីផយោ3ចង់ឲ្យជូសេយោខ្ញុំចង់ឲ្យអ្នកទិញកាហ្វេសម្រាប់ខ្ញុំជួយឲ្យគេខូភីរលសាជូសេយោ